ខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះដេចគុណគ្រប់គ្រប់ព្រះអង្គជាទីគោរពសក្ការៈនិងសូមជម្រាបសួរលោកយាយលោកតាបងប្អូនទាំងអស់គ្នាជាទីគោរពខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះដេចគុណខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំលាព្រះដេចគុណព្រះដេចគុណនិមន្តឆាន់ចង្ហាន់ព្រះដេចគុណនិមន្តឆាន់ទឹកព្រះដេចគុណ นิมนต์ទៅណាព្រះដេចគុណនិមន្តមកពីណាព្រះដេចគុណព្រះនាមអ្វីវនាមអ្វីជួននាមអីក៏នាមអីនេះនាមអីនាមហសិង្ហៃអីយ៉ាជួនកៈជួនកៈអឺណោះជួនកៈអស់នេះនឹងបីនេះអូច្រឡារជួនកៈមកដាក់ត្រឹមនេះក្រមទៅណានេះត្រឹមនេះត្រឹមមកចេការនេះកូនចេការកូនហ្នឹងអូនេះជប់មួយសិនក៏បានណាជប់មួយថ្ងៃនេះជប់មួយជប់សិនណាដាក់ជប់មួយខ្ញុំព្រះករុណាសូមក្រាបថ្វាយបង្គំព្រះដេចគុណណាខ្ញុំ